បាទសំណួរពីប្រស្នាលោកគ្រូខ្ញុំសុំសួរមួយតើត្រូវធ្វើយ៉ាងណាទើបឲ្យគេព្រមទទួលយកយើងធ្វើជាកូនប្រសាឥឡូវនេះមានគេមកស៊ើបនាងហើយខ្ញុំពិតជាស្រឡាញ់នាងខ្លាំងណាស់ហើយគេក៏ស្រឡាញ់ខ្ញុំខ្លាំងដែរតែចិត្តមួយទៀតគេតាមពុកម៉ែរបស់គេមិនហ៊ានប្រកែកទេសូមលោកគ្រូជួយបកស្រាយផងបាទចំណុចទី1គឺយើងត្រូវយកចិត្តនាងឲ្យបានសិនយកបេះដូងនាងឲ្យបានសិនយកបេះដូងនាងឲ្យបានមិនមែនមានន័យថាហែកទ្រូងនាងខ្វេះយកបេះដូងទេអាកន្លែងនោះវាគ្រាន់តែជាឧបករណ៍សម្រាប់ច្របាច់ឈាមទេចិត្តនៅក្នុងខួរក្បាលឯនេះទេរីឯបេះដូងនៅក្នុងទ្រូងនោះគឺជាម៉ាស៊ីនភ្លើងម៉ាស៊ីនថាមពលទេអញ្ចឹងយើងត្រូវយកចិត្តនាងឲ្យបានយកចិត្តនាងឲ្យបានមានន័យថាយើងស្រឡាញ់នាងឲ្យពិតប្រាកដហើយការស្រឡាញ់នាងឲ្យពិតប្រាកដនេះគឺមិនត្រឹមតែស្រឡាញ់នាងឲ្យពិតប្រាកដទេតែធ្វើឲ្យនាងស្រឡាញ់ពិតប្រាកដវិញដោយការធ្វើល្អរបស់យើងតម្រូវទៅតាមចិត្តរបស់នាងទាំងការរៀបចំខ្លួនទាំងការកសាងសមត្ថភាពទាំងអត្តចរិតអិរិយាបថមាយាទទាំងសម្ដីសម្ដៅសិលធម៌គុណធម៌គឺយើងត្រូវមានក្នុងខ្លួនយើងដើម្បីជាគ្រឿងទាក់ទាញទឹកចិត្តនារីហើយវាក៏ជាគ្រឿងដ៏មានតម្លៃនៃជីវិតរបស់យើងដែរដល់ទៅពេលយើងមានចំណុចទាំងអស់នេះហើយដែលជាចំណុចលំអក្នុងខ្លួនហើយយើងក៏ត្រូវតែធ្វើឲ្យនាងស្រឡាញ់យើងតាមរយៈការបញ្ចេញនូវគុណសម្បត្តិទាំងឡាយដែលយើងមានកន្លងមកគឺបញ្ចេញទៅតាមតម្រូវចិត្តនាងដើម្បីបានចិត្តនាងដែលប្អូនថាប្អូនស្រឡាញ់គេខ្លាំងហើយនាងក៏ស្រឡាញ់ប្អូនខ្លាំងនាងមិនទាន់ស្រឡាញ់យើងខ្លាំងទេបើនាងស្រឡាញ់យើងខ្លាំងកម្លាំងនៃសេចក្តីស្រឡាញ់វាអាចទាញមកយើងខ្លាំងជាងហើយប៉ុន្តែឥឡូវនេះគាត់នៅតាមឪពុកម្ដាយរបស់គាត់មានន័យថាគាត់មិនទាន់ស្រឡាញ់យើងខ្លាំងទេអញ្ចឹងជំហានទី1គឺយើងត្រូវតែស្រឡាញ់នាងឲ្យខ្លាំងហើយធ្វើឲ្យនាងស្រឡាញ់យើងឲ្យខ្លាំងវិញមានន័យថាយកចិត្តនាងឲ្យបានហើយឲ្យនាងទទួលយកបេះដូងរបស់យើងឲ្យបានយើងយកបេះដូងរបស់នាងឲ្យបានហើយនាងទទួលយកបេះដូងរបស់យើងដែរបើជំហានទី1នឹងអូខេហើយជោគជ័យហើយឈានចូលដល់ជំហានទី2គឺការយកចិត្តម៉ែឪរបស់គេម្ដងយើងតែងតែធ្លាប់និយាយថាស្រឡាញ់មេឲ្យបំពេកូនណាស្រឡាញ់មេឲ្យបំពេកូនឥឡូវបច្ច្រាស់ទៅវិញគឺស្រឡាញ់កូនត្រូវចេះបំពេមេចឹងស្រឡាញ់កូនក្រោយពីយើងយកចិត្តយកថ្លើមបេះដូងរបស់កូនបានហើយគឺយើងត្រូវយកបេះដូងរបស់ឪពុកម្ដាយគេម្ដងយកបេះដូងរបស់ឪពុកម្ដាយគេតាមរយៈការបង្ហាញឲ្យឃើញអំពីគុណសម្បត្តិរបស់យើងការបង្ហាញឲ្យឃើញថាយើងពិតជាស្រឡាញ់កូនគេតាមរយៈថាយើងមានសមត្ថភាពពិតប្រាកដក្នុងការកសាងអនាគតជាមួយនឹងកូនរបស់គេមិនមែនតែគ្រាន់តែអះអាងដោយពាក្យសម្ដីទេគឺត្រូវតែអះអាងដោយទង្វើដោយភាពជាក់ស្ដែងដោយគុណសម្បត្តិដែលយើងមានពិតប្រាកដហើយបើសិនជាចំណុចទី2នេះយើងធ្វើបានទៀតយើងចូលដល់ចំណុចទី3ចំណុចទី3គឺបិទការលក់មានន័យថាលក់រឿងស្នេហាហ្នឹងមានន័យថាយើងត្រូវតែជំរុញឲ្យនាងមានការសម្រេចចិត្តជ្រើសរើសយកយើងកុំជ្រើសរើសទៅតាមឪពុកម្ដាយរបស់គេប៉ុន្តែមិនមែនមានន័យថាត្រូវតែឲ្យនាងចោលឪពុកម្ដាយរបស់គេទេគឺយើងត្រូវតែរួមគ្នាជាមួយនាងធ្វើឲ្យនាងសម្រេចចិត្តជ្រើសរើសយកយើងហើយឪពុកម្ដាយរបស់នាងក៏គាំទ្រយើងតើយើងត្រូវធ្វើដូចម្ដេចត្រូវបិទការលក់ឲ្យពេលនេះត្រូវរៀនបិទការលក់ឲ្យត្រូវប្រមូលអះអាងណាអំពីផោះតាងអំពីសាក់សីអំពីអ្វីទាំងអស់ដែលមាននៅក្នុងបេះដូងរបស់យើងនិងបេះដូងរបស់នាងយកទៅដាក់ពីមុខឪពុកម្ដាយរបស់នាងឲ្យឃើញការពិតថាយើងពិតជាស្រឡាញ់នាងហើយនាងនៅជាមួយយើងមានសុភមង្គលនិងមានសុវត្ថិភាពឲ្យគាត់មានការជឿជាក់មកលើយើងបែបហ្នឹងបន្ទាប់មកគឺយើងជំរុញដល់ការសម្រេចចិត្តរបស់នាងជំរុញដល់ការសម្រេចចិត្តរបស់នាងគឺយើងហ៊ានអះអាងថាបងស្រឡាញ់អូនអូនកុំជ្រើសរើសយកគេអូនគួរជ្រើសរើសយកបងពីព្រោះបងត្រូវជ្រើសរើសយកអូនគួរជ្រើសរើសយកបងហើយបើថានាងនៅតែមិនហ៊ានទៀតអូនត្រូវជ្រើសរើសយកបងព្រោះបងស្រឡាញ់អូនខ្លាំងណាស់ហ៊ានអះអាងអញ្ចឹងទៅណាឲ្យតែចិត្តរបស់យើងពិតប្រាកដជាមួយនាងយើងអះអាងយ៉ាងទទូចបើថានាងព្រួយបារម្ភរឿងអនាគតយើងបង្ហាញអំពីសមត្ថភាពដែលអាចកសាងអនាគតឲ្យនាងបានបើនាងបង្ហាញអំពីការបារម្ភទៅលើអ្វីមួយគឺយើងត្រូវតែដោះស្រាយបញ្ហាឲ្យនាងឲ្យបានពិតប្រាកដហើយជំរុញឲ្យនាងជ្រើសរើសយកយើងអូនជ្រើសរើសយកបងទៅឥឡូវបងមិនសូវមានលុយកាក់ពិតមែនប៉ុន្តែបងមានប្រភពលុយកាក់គឺសមត្ថភាពរបស់បងនេះដើមទ្រូងរបស់បងនេះដើមទ្រូងរបស់បងនេះបងហ៊ានពាំងអូនបងហ៊ានការពារអូនមកជំហានស្លាប់ក៏បងចូលទៅយកអូនដែរមិនឪគេដេញបថៅកាន់បថៅមករត់ប្រូចចោលនារីទេណាមានបរោះខ្លះអង្គុយជាមួយនារីគ្រាន់តែនារីផ្ទះបាញ់ភ្លាមបរោះរត់ប្រូចបរោះបែបហ្នឹងកំសាកណាបរោះបែបហ្នឹងអន់ណា
បរោះខ្លះទៀតគ្រាន់តែឪពុកគេផ្ទះកាភ្លៀងម្ដាយសោះរត់ប្រូចចោលនារីដែលជាទីស្រឡាញ់បើសិនជាប្រុសបែបហ្នឹងមែនកុំយកអីនារីតែយើងមួយជំហានស្លាប់ក៏ត្រូវតែចូលដែរចូលដើម្បីអះអាងថាយើងពិតជាស្រឡាញ់ពិតប្រាកដហើយយើងមានសមត្ថភាពពិតប្រាកដសមត្ថភាពរបស់យើងគឺឲ្យមានពិតប្រាកដមែនណាចឹងបានថាយើងត្រូវតែមានសមត្ថភាពអ្វីមួយដែលជាទីពំនឹងពឹងឯកមានសមត្ថភាពចិញ្ចឹមខ្លួនឯងផងមានសមត្ថភាពចិញ្ចឹមកូនគេផងហើយបើយើងបានបេះដូងរបស់នាងយ៉ាងរឹងប៉ឹងបែបហ្នឹងហើយនាងហ៊ានសម្រេចចិត្តថាជ្រើសរើសយកយើងហើយយើងចាប់ដៃជាមួយនាងទៅបង្កើតឥទ្ធិពលលើការសម្រេចចិត្តរបស់ពុកម្ដាយនាងបង្កើតឥទ្ធិពលលើការសម្រេចចិត្តរបស់ពុកម្ដាយនាងតាមរយៈជំរុញឲ្យឪពុកម្ដាយរបស់នាងសម្រេចចិត្តមកលើយើងដែរគឺសម្រេចចិត្តក្នុងការជ្រើសរើសយើងដែរចឹងយើងមានកម្លាំងពីរផ្គួបចូលគ្នាកម្លាំងទី1គឺសេចក្តីស្រឡាញ់របស់យើងចំពោះកូនគាត់កម្លាំងផ្គួបទី2គឺកម្លាំងនៃសេចក្តីស្រឡាញ់របស់នារីដែលយើងស្រឡាញ់ដែលគាត់បានជ្រើសរើសយកយើងផ្គួបចូលគ្នាបង្ហាញឲ្យឪពុកម្ដាយរបស់នារីឃើញយ៉ាងពិតប្រាកដហើយអូសទាញចិត្តរបស់ឪពុកម្ដាយរបស់នាងឲ្យនាងមានការឲ្យឪពុកម្ដាយនោះមានការទូទន់មកលើយើងប្រសិនបើយើងល្អពិតប្រាកដប្រសិនបើយើងស្រឡាញ់នារីនឹងពិតប្រាកដប្រសិនបើយើងអាចធ្វើឲ្យនារីនឹងស្រឡាញ់យើងពិតប្រាកដហើយយើងអាចធ្វើឲ្យនារីស្រឡាញ់យើងពិតប្រាកដតាមរយៈយើងស្រឡាញ់នាងពិតប្រាកដនឹងឯងយើងពីរនាក់ហ្នឹងគឺផ្គូបគ្នាអាចនឹងអូសទាញកម្លាំងចិត្តរបស់ឪពុកម្ដាយនាងបានហើយតែបើជាធម្មពលនៃសេចក្តីស្រឡាញ់មិនពិតប្រាកដទេយើងច្បាស់ជាមិនអាចធ្វើរឿងនឹងកើតទេតែបើវាជាធម្មពលដែលកើតចេញមកពីឆន្ទៈរបស់យើងពិតប្រាកដរឿងនេះយើងប្រកាសជាធ្វើបានរឿងនេះយើងប្រកាសជាយកឈ្នះលើចិត្តមានះរបស់ឪពុកម្ដាយរបស់គេបានតាមរយៈធ្វើអំពើល្អសពបែបយ៉ាងហើយឪពុកម្ដាយរបស់នាងក៏មានការទូទន់មកលើអំពើល្អរបស់យើងវិញ